Is it gold? អូខេសួស្តីអ្នកនរគ្នាសូមស្វាគមន៍សាជាថ្មីមកកាន់ Channel Gamer KH ណាយអូថ្ងៃនេះដែរយើងមកលេងជាមួយនឹង Game PES 2018 Mobile គឺអត់លេងច្រឡំគឺយើងធ្វើការបើកនៅ Hub ដែលយើងមានចំនួន590កាក់គឺ Minecraft Coin ហ្នឹងគឺបើកបានពីរបាល់ដោយ Event ថ្មីអញ្ចឹងស្ដាយខ្ញុំដាក់បើកពីរកាក់ហើយទៅពីរបាល់ហើយទៅគឺ Eventអេស្ប៉ាញគឺបានកន្លងមកពីអេស្ប៉ាញអូខេឥឡូវតោះយើងទៅមើលការបើកចំហងើទៅចាប់តាមបាល់ទី1ទៅហើយមើលបានអីចេះតើការទៅមើលតែខ្មៅផត់បាត់ហើយណូមានសតបាត់អីចេះក៏លំបាកការអូខេខ្ញុំបាយដែរអីមីតតែបានឲ្យលងអូខេតាមបាល់ទី2អូខេយូទីកលីអូខេអស់ហើយងងតតនេះតាតាមនេះទៀតលោកស្អីគេចេះអាពុកស្អីណាចាំបងបាទចាប់បាទចាប់អឺឥឡូវចាប់ហើយតែតើបានអីសោះកីឡាករគេបានក្លុបបាកាមួយហើយកីឡាករមួយទៀតអត់ស្ូវស្គាល់ទេមកពីណាទេហ្នឹងហើយអឺឥឡូវមានប៉ុណ្ណឹងទេចាំលេងហ្គេមលើក្រោយទៀតចាំរិកកອດអូខេអរគុណច្រើនបាយ